ការសួស្តីបងប្អូនទាំងអស់គ្នាបងប្អូនកំពុងតែស្វែងរកប្រភេទទូកក្លាសេដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យមែនទេចា៎ថ្ងៃនេះគឺនាងខ្ញុំបានណែនាំអំពីប្រភេទទូកក្លាសេ brand SOGC Smart Freezer ដែលជាផលិតផលដែលនាំចូលមកពីប្រទេសសិង្ហបុរីដែលមានការធានាទៅលើគ្រឿងបន្លាស់និងការប្រើប្រាស់រយៈពេល2ឆ្នាំបងប្អូនចា៎ចា៎បងប្អូនទាំងអស់គ្នាសម្រាប់ប្រភេទទូកក្លាសេនេះផងដែរគឺយើងមាន2ប្រភេទឲ្យបងប្អូនងាយស្រួលក្នុងការជ្រើសរើសយើងមានដូចជាប្រភេទកក់សុទ្ធនិងកក់មជ្ឈិងតិចមជ្ឈិងផងដែរចា៎ហើយក៏យើងមានគ្រប់ខ្នាតគ្រប់ទំហំឲ្យបងប្អូនងាយស្រួលក្នុងការសម្រេចចិត្តផងដែរចា៎សម្រាប់ប្រភេទទូ brand SOGC នេះគឺយើងមានបំពាក់ទៅដោយតយោស្ពាន់ណាបងប្អូនដែរងាយស្រួលក្នុងការប្រើប្រាស់ហើយអ្វីដែលកាន់តែពិសេសគឺជួយសន្សំសំចៃភ្លើងបងប្អូនបានយ៉ាងល្អផងដែរហើយយើងមានជាមួយនឹងប្រព័ន្ធកម្ចាត់មេរោគបានយ៉ាងល្អចា៎ហើយមួយវិញទៀតចំណុចសំខាន់គឺយើងប្រើបំពាក់ទៅដោយ touch screen ណាបងប្អូនយើងសេរីអង្សាបានដល់ខ្លួនឯងចា៎អញ្ចឹងថ្ងៃនេះគឺខ្ញុំបង្ហាញទៅជាមួយនឹងខ្នាត1ម៉ែត្រដែលជាប្រភេទទូកក់មជ្ឈៀងនិងតិចមជ្ឈៀងចា៎អញ្ចឹងបងប្អូនចូលកន្លែងទៅមើលខាងក្នុងទូទាំងអស់គ្នាណាចា៎ចា៎បងប្អូនទាំងអស់គ្នាសម្រាប់ប្រភេទទូនៅខាងក្នុងគឺយើងមានបំពាក់ទៅដោយអំពូល LED ចំនួន2ចា៎ហើយក៏យើងមានជាមួយនឹងកញ្ច្រែងដាក់បន្លែឬមួយក៏ដាក់សម្ភារៈឯផ្សេងផ្សេងនៅក្នុងនឹងបានណាបងប្អូនចា៎ហើយខាងក្នុងទូគឺយើងមានជម្រៅជ្រៅល្អយើងអាចដាក់នៅអីវ៉ាន់បានច្រើនតែម្ដងចា៎គឺជាប្រភេទកក់មជ្ឈៀងតិចមជ្ឈៀងចា៎សម្រាប់កក់ហ្នឹងបងប្អូនអាចដាក់ទៅជាមួយនឹងខ្លះសេសាច់ត្រីអីផ្សេងផ្សេងបានយ៉ាងល្អបងប្អូនចា៎ហើយសម្រាប់កក់កន្លែងតិចមជ្ឈៀងហ្នឹងបងប្អូនអាចដាក់ជាបន្លែអីបានផ្សេងផ្សេងបានដែរចា៎ហើយសម្រាប់នៅខាងទូខ្ញុំវិញគឺកន្លែងទ្វារនេះចាទ្វារបិទបើកនេះគឺខ្ញុំអត់ប្រើដោយកញ្ចក់ទេតែខ្ញុំប្រើទៅជាប្រភេទជ័រស៊ីលីកូនដែលអាចទប់នៅចំហាយត្រជាក់ចេញមកក្រៅបានយ៉ាងល្អផងដែរចាអញ្ចឹងគឺទ្វារខ្នាត1ម៉ែត្រនេះគឺយើងមានទ្វារចំនួន2បែបនេះហ៎បងប្អូនហើយក៏យើងបំពាក់ទៅដោយសោដែរបងប្អូនអញ្ចឹងបងប្អូនបានឃើញនៅក្នុងវីដេអូនេះហើយគឺយើងមានជ័រនេះគឺយើងពេលណាដែលយើងបិទទៅគឺវាបិទជិតជាប់តែម្ដងគឺអត់ឲ្យចំហាយត្រជាក់ចេញមកក្រៅទេបងប្អូនចាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការមិនថាខ្នាតតូចឬក៏ខ្នាតធំទេបងប្អូនអាចទិញយកទៅលក់បន្តឬមួយក៏ប្រើប្រាស់បងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬមួយក៏ឆាតចូលនៅក្នុងផេកបានចាសសូមអរគុណ